ok ឥឡូវនេះខ្ញុំចូលបន្តតាក់ទងជាមួយនឹង rhythm guitar នេះអូខេអញ្ចឹង rhythm guitar ដូចវីដេអូ part 2 ខ្ញុំបានធ្វើការបង្ហាញអញ្ចឹង guitar វាមាន2 track អូខេអញ្ចឹងនេះ track របស់ guitar ដែលយើងហៅធម្មតាហៅថា brass solo brass ឬក៏ brass guitar អូខេអញ្ចឹងខ្ញុំធ្វើការបង្ហាញតាក់ទងជាមួយនឹងការ make rhythm guitar បន្តទៅទៀតអញ្ចឹងគឺយើងធ្វើការអៅដូចមេរៀនទី2ដែរវាបន្តពីមេរៀនទី2ដោយសារនៅក្នុងនេះគឺយើងបានអៅមក reed guitar អូខេនេះ reed guitar អូខេអញ្ចឹងគឺយើងចូលមកកាន់ mixer ហើយយើង solo នេះ reed guitar ជា sub bass ឬក៏ជា groove អូខេអញ្ចឹងនៅជំហានទី1គឺខ្ញុំប្រើ EQ ខ្ញុំប្រើ EQ ដើម្បីធ្វើការ clean អញ្ចឹងខ្ញុំរក្សាទុក EQ នឹងនៅដដែលខ្ញុំអត់ប៉ះពាល់ទេបន្ទាប់ពីមេរៀនបន្ទាប់អូខេអញ្ចឹងជំហានទី2គឺខ្ញុំប្រើវាជាមួយនឹង NLS អូខេ NLS channel stereo ខ្ញុំយក mic បានន័យថាយើងជំនួសឲ្យ microphone ហើយយើងដំឡើង dry រហូតដល់2ចុច dry វាជា tube អំពូលអញ្ចឹងបានន័យថាកន្លែងដែលខ្លាំងអំពូលវាភ្លឺទៅវាកាត់បន្ថយ energy អត់ឲ្យខ្លាំងទេវាជួយធ្វើ maximize sound នឹងឲ្យវាមានភាពប្រហាក់ប្រហែលគ្នានេះខ្ញុំបញ្ជាក់បន្តិចហើយ dry នេះវាគឺជាប្រភេទនៃ compressor ដែរអូខេអញ្ចឹងជំហានទី1គឺខ្ញុំប្រើ reed guitar ប្រើ NLS សំទោស NLS ហើយជំហានទី2គឺខ្ញុំប្រើជាមួយនឹង grammar tape អូខេខ្ញុំប្រើជាមួយនឹង grammar tape stereo អញ្ចឹងខ្ញុំយកវា input 3 output 3ដូចគ្នាអូខេអត់ឲ្យដល់6ទេ flutter ខ្ញុំធ្វើការបន្ថយរហូតខ្ញុំប្រើវាត្រឹមតែ11ទេនេះ11 12ត្រឹមតែប៉ុណ្ណឹងមិនឲ្យវាច្រើនពេកទេបើកាលណាវាច្រើនពេកវាលឺសំឡេងវ៉កអញ្ចឹងគឺខ្ញុំធ្វើការបន្ថយវាមិនឲ្យច្រើនអូខេអូខេរីឯចំណុចបន្ទាប់មកទៀតគឺខ្ញុំប្រើវាជាមួយនឹង solid slate logic SSL EQ stereo អូខេនេះហើយខ្ញុំ select preset របស់វារួម reed guitar អូខេនេះ reed guitar អូខេអញ្ចឹងខ្ញុំធ្វើការបន្ថយ high mid frequency មិនឲ្យ high mid frequency វាខ្លាំងពេកទេខ្ញុំចូលទៅ create loop បន្តិចអូខេខ្ញុំធ្វើការកាត់សន្ទុះបង្កើត in out ដើម្បីយើងស្រួលធ្វើការ editអូខេអញ្ចឹងដោយសារសលេងវារៀងញ៉ាវបន្តិចខ្ញុំធ្វើការបន្ថយ frequency high mid frequency មកសល់តែ1ចុចអីទេអូខេហើយបន្ទាប់មកទៀតខ្ញុំបន្ថយ high frequency បន្ថយយកមកត្រឹម2ចុច2ឬក៏2ចុចតែប៉ុណ្ណោះទេkilohertz គឺខ្ញុំយក center ចំកណ្ដាលណាអូខេតែ high mid frequency ខ្ញុំធ្វើការ adjust band រហូតទៅដល់លេខ1នេះអូខេkilohertz គឺខ្ញុំយកធម្មតាតាម preset អូខេខ្ញុំដូចជាអស់ហើយតែប៉ុណ្្នឹងទេអញ្ចឹងនេះគឺជាការ make reed guitar យើងអាចធ្វើការ solo ស្ដាប់បាន
នេះអញ្ចឹងបើសិនជាយើងអត់ប្រើ effect ទាំងអស់ហ្នឹងទេ Reese guitar បានន័យថាវាស្ថិតនៅខាងក្រោមពេកវាអត់សូវថៃទេអញ្ចឹងដើម្បីធ្វើឲ្យ sound វាថៃគឺយើងប្រើ effect 4ហ្នឹងចាំ plate វា loop មកវិញនេះអូខេអញ្ចឹងទី1ខ្ញុំប្រើ fade filter ដើម្បីធ្វើការ clean resonance ទម្លាក់ហើយបន្ទាប់មកទៀតខ្ញុំប្រើ NLS ជា tube ដើម្បីធ្វើឲ្យសំឡេងវាកាន់តែច្បាស់មួយទៀតគឺខ្ញុំប្រើ grammar tape សម្រាប់ធ្វើឲ្យសំឡេងរបស់វាមាន space ហើយចំណុចទី5ខ្ញុំប្រើ EQ មួយតង់ទៀតអញ្ចឹងបានន័យថានៅក្នុង track នេះគឺខ្ញុំប្រើ EQ 2ទី1ខ្ញុំប្រើ graphic EQ parameter EQ ហើយទី2ខ្ញុំប្រើ tonal EQ ប្រភេទនេះគេហៅថា tonal EQ តែបើវាមាន2កង់នៅខាងក្រោមមួយកង់ទៀតគេហៅថា surgical EQ អូខេអញ្ចឹងខ្ញុំប្រើ EQ 2អូខេនេះវីដេអូខ្លីៗដែលខ្ញុំធ្វើការសូបង្ហាញទាក់ទងជាមួយនឹងការ make Reese guitar អូខេហើយចំពោះវីដេអូ Reese guitar គឺខ្ញុំធ្វើការបង្ហាញប៉ុណ្ណឹងអូខេងាយៗខ្លីៗអូខេអញ្ចឹងសូមអរគុណ